នៅថ្ងៃទី25ខែធ្នូឆ្នាំ1642ឆ្នាំតែមួយដែលហ្គាលីលីទទួលមរណភាពនៅអ៊ីតាលីអ្នកប្រាជ្ញរូបទៀតបានចាប់កំណត់ឡើងនៅក្នុងប្រទេសអង់គ្លេសអ៊ីសាក់ញូតនចាប់កំណត់ឡើងនៅក្នុងកាលៈទេសៈដ៏លំបាកមួយទាំងនៅក្នុងគូសានិងនៅក្នុងប្រទេសញូតនចាប់កំណត់ឡើងជាកូនកំព្រាឪពុកហើយឪពុកបានទទួលមរណភាពតាំងពី3ខែមុនហើយនៅពេលដែលញូតនមានអាយុទើបនឹងបាន3ឆ្នាំម្ដាយក៏បានរៀបការប្តីថ្មីហើយទុកចោលញូតនឲ្យរស់នៅជាមួយនឹងជីដូនជីតាដោយសារតែប្តីថ្មីមិនចង់ឲ្យញូតនទៅរស់នៅជាមួយលើពីនេះទៅទៀតឆ្នាំដែលញូតនកើតក៏ជាឆ្នាំដែលអង់គ្លេសត្រូវធ្លាក់ទៅក្នុងកលយុគនយោបាយដ៏ធ្ងន់ធ្ងរមួយផងដែរនៅឆ្នាំ1649នៅពេលដែលញូតនទុកនឹងមានអាយុមិនដល់7ឆ្នាំស្រួល4ផងសង្គ្រាមស៊ីវិលនៅអង់គ្លេសបានឈានទៅដល់ការផ្ដួលរំលំរបបរាជានិយមព្រះមហាក្សត្រត្រូវបានគេចាប់យកមកកាត់ក្បាលជាសាធារណៈរបបសាធារណរដ្ឋត្រូវបានបង្កើតឡើងក៏ប៉ុន្តែមុនយូរប៉ុន្មានត្រូវបានប្រែក្លាយទៅជារបបផ្ដាច់ការក្រោមការដឹកនាំរបស់ Oliver Cromwell រហូតតទៅដល់11ឆ្នាំក្រោយមកទៀតទើបវិបត្តិនយោបាយត្រូវបញ្ចប់ហើយរបបរាជានិយមអង់គ្លេសត្រូវបានបង្កើតឡើងមកវិញស្ថានភាពចលាចលនៅក្នុងប្រទេសនិងនៅក្នុងគ្រួសារបែបនេះបានបង្កឲ្យមានការប៉ះពាល់ខាងផ្លូវចិត្តយ៉ាងខ្លាំងទៅដល់ញូតន។ញូតនធំដឹងក្តីជាមួយនឹងភាពឯកោខ្វះភាពកក់ក្តៅខ្វះការស្រឡាញ់ថ្នាក់ថ្នមពីឪពុកម្ដាយហើយជាមួយនឹងកំហឹងនិងគំរំចំពោះឪពុកចង់ដែលផ្ដាច់ក្តីស្រឡាញ់របស់ម្ដាយពីខ្លួនជាមួយនឹងអំពើហិង្សានៃសង្គ្រាមស៊ីវិលទាំងអស់នេះបានជាឥទ្ធិពលយ៉ាងខ្លាំងទៅដល់បុគ្គលិកលក្ខណៈរបស់ញូតនពេញក្នុងមួយជីវិតញូតនត្រូវបានគេស្គាល់ថាជាមនុស្សដែលខ្វះភាពអរិយៈមានភាពឆេវឆាវពោពេញទៅដោយការច្រណែននិងជាមនុស្សឯកោគ្មានមិត្តភ័ក្តិគ្មានគូស្នេហ៍គ្មានទំនាក់ទំនងក្នុងសង្គមហើយប្រហែលជាដោយសារតែការជួចចិត្តភាពឯកោនេះហើយដែលធ្វើឲ្យញូតនចំណាយពេលភាគច្រើននៅក្នុងជីវិតជាមួយនឹងការសិក្សាការត្រិះរិះពិចារណាទៅលើធម្មជាតិរហូតបង្កើតបានទៅជាទ្រឹស្ដីដែលជាមូលដ្ឋានគ្រឹះនៃវិទ្យាសាស្ត្ររហូតមកទល់នឹងពេលបច្ចុប្បន្ននេះនៅពេលដែលញូតនមានអាយុ10ឆ្នាំឪពុកចុងបានទទួលមរណភាពហើយម្ដាយរបស់ញូតនក៏បានវិលត្រឡប់មករស់នៅជាមួយនឹងញូតនវិញដែលនាំមកជាមួយនៅកូនក្រោយចំនួន3នាក់អាយុបាន12ឆ្នាំញូតនត្រូវបានម្ដាយចោះឈ្មោះឲ្យចូលរៀននៅសាលាដែលមានចម្ងាយជាង10គីឡូម៉ែត្រពីផ្ទះហើយញូតនក៏ត្រូវបែកពីម្ដាយម្ដងទៀតដើម្បីទៅរស់នៅជាមួយគេនៅក្បែរសាលារៀនក៏ប៉ុន្តែរៀនបានត្រឹមតែ5ឆ្នាំញូតនត្រូវបានម្ដាយឈប់ឲ្យរៀនដើម្បីមកធ្វើការងារកសិកម្មជួយគ្រួសារញូតនគឺជាមនុស្សដែលស្អប់ការងារស្រែចម្ការចំណែកឯគ្រូរបស់ញូតនគឺមានការសោកស្ដាយដែលឃើញកូនសិស្សដ៏មានបញ្ញាយ៉ាងវៃដូចជាញូតនបែបនេះបែរជាទៅធ្វើជាកសិករទៅវិញគ្រូរបស់ញូតនក៏បានព្យាយាមទៅបញ្ចូលម្ដាយរបស់ញូតនឲ្យបញ្ជូនកូនទៅរៀននៅឯសាកលវិទ្យាល័យម្ដាយរបស់ញូតនបានយល់ព្រមហើយនៅឆ្នាំ1661ញូតនក៏បានចោះឈ្មោះចូលរៀននៅឯសាកលវិទ្យាល័យដ៏ល្បីមួយនៅអង់គ្លេសគឺសាកលវិទ្យាល័យ Cambridge ពីដំបូងញូតនត្រូវរៀនបណ្ដាលធ្វើការបណ្ដាលដើម្បីយកលុយមកផ្គត់ផ្គង់ការរៀនសូត្រនៅឆ្នាំចុងក្រោយញូតនត្រូវបានសាលាផ្ដល់អាហារូបករណ៍ដើម្បីរៀនបញ្ចប់ថ្នាក់បរិញ្ញាបត្រ
និងបន្តយកថ្នាក់អនុបណ្ឌិតក៏ប៉ុន្តែភ្លាមភ្លាមក្រោយពីញូតនរៀនចប់ថ្នាក់បរិញ្ញាសាកលវិទ្យាល័យ Cambridge ក៏ដូចជាគ្រឹះស្ថានជាច្រើនផ្សេងទៀតត្រូវបិទទ្វារជាបណ្ដោះអាសន្នដោយសារតែមានជំងឺដ៏កាចសាហាវកំពុងតែឆ្លងរាតត្បាតនៅក្នុងទីក្រុងឡុងនិងនៅតំបន់ជុំវិញនៅក្នុងអំឡុងពេលដែលសាលារៀនបិទទ្វារញូតនបានវិលត្រឡប់ទៅផ្ទះនៅឯស្រុកស្រែដើម្បីគេចពីជំងឺឆ្លងហើយនៅក្នុងរយៈពេល7ឆ្នាំញូតនបានចំណាយពេលភាគច្រើននៅតាមម្នាក់ឯងធ្វើការសិក្សាស៊ីជម្រៅរហូតឈានទៅបង្កើតនូវទ្រឹស្ដីជាច្រើនរាប់ចាប់តាំងពីខាងផ្នែកអុបតិកកម្លាំងទមីសកលរហូតទៅដល់វិធីសាស្ត្រគណនាស្មុគស្មាញខាងគណិតវិទ្យាគឺការគណនា differential និង integral ក៏ប៉ុន្តែនៅទីនោះទ្រឹស្ដីអស់ទាំងនេះត្រូវបានញូតនរក្សាទុកសម្រាប់តែខ្លួនឯងដោយមិនបានធ្វើការចុះផ្សាយអ្វីទាំងអស់ការមិនចុះផ្សាយពីស្នាដៃរបស់ខ្លួនបែបនេះគឺដោយសារតែញូតនគឺជាមនុស្សដែលមានចរិតឯកោនិយមមិនចូលចិត្តមានទំនាក់ទំនងជាមួយអ្នកដទៃចូលចិត្តធ្វើអ្វីៗតែម្នាក់ឯងដោយមិនបង្ហាញឲ្យគេឃើញនឹងជាពិសេសជាងនេះទៅទៀតញូតនត្រូវបានគេស្គាល់ជាទូទៅថាជាមនុស្សចិត្តស្រាលឆាប់ខឹងនិងមិនចេះទ្រាំទ្រនឹងការរិះគន់ហើយដូច្នេះហើយបានជាញូតនមិនចង់បង្ហាញស្នាដៃឲ្យគេឃើញដរាបណាស្នាដៃអស់ទាំងនោះមិនទាន់មានភាពអត់ខ្ចោះចាក់ផុតពីការរិះគន់នៅឆ្នាំ1667នៅពេលដែលសាកលវិទ្យាល័យចាប់បើកទ្វារឡើងវិញញូតនក៏បានវិលត្រឡប់ទៅ Cambridge វិញហើយបានសិក្សារហូតដល់ចប់ថ្នាក់អនុបណ្ឌិតរួចហើយត្រូវបានសាកលវិទ្យាល័យតែងតាំងឲ្យធ្វើជាសាស្ត្រាចារ្យគណិតវិទ្យានៅឆ្នាំ1669 3ឆ្នាំក្រោយមកទៀតនៅឆ្នាំ1672ញូតននៅក្នុងវ័យត្រឹមតែ30ឆ្នាំត្រូវបានគេជ្រើសរើសឲ្យចូលជាសមាជិករីបណ្ឌិតសភាវិទ្យាសាស្ត្រអង់គ្លេសដែលគេតែងតែស្គាល់ជាទូទៅថា The Royal Society នៅពីនោះរីបណ្ឌិតសភាវិទ្យាសាស្ត្រអង់គ្លេសមានទម្លាប់មួយគឺសមាជិកតែងតែជួបប្រជុំគ្នាជារឿយៗដើម្បីជជែកដេញដោលគ្នាជុំវិញប្រធានបទតាក់ទងទៅនឹងវិទ្យាសាស្ត្រសមាជិកម្នាក់ៗលើកបង្ហាញនូវលទ្ធផលនៃការសិក្សាស្រាវជ្រាវរបស់ខ្លួននៅក្នុងគោលដៅចែកចាយចំណេះដឹងផងនឹងដើម្បីឲ្យមានការជជែកដេញដោលចោទជាសំណួរនិងលើកបង្ហាញនូវតិល័យកោការពៀទ្រឹស្ដីអស់ទាំងនោះសកម្មភាពអស់ទាំងនេះផ្ទុយស្រឡះពីទម្លាប់និងអត្តចរិតរបស់ញូតនក៏ប៉ុន្តែបើទោះបីជាយ៉ាងនេះក៏ដោយញូតនបានព្យាយាមសម្របខ្លួនហើយបានយកស្នាដៃរបស់លោកទៅលើកបង្ហាញនិងដាក់ឲ្យមានការជជែកដេញដោលគ្នាក៏ប៉ុន្តែមិនយូរប៉ុន្មានផងបញ្ហាជំរងចម្រាស់ក៏ចាប់ផ្ទុះឡើងលទ្ធផលនៃការសិក្សាស្រាវជ្រាវរបស់ញូតនត្រូវទទួលរងនូវការរិះគន់ហើយញូតនឆ្លើយតបទៅវិញដោយកំហឹងរហូតរាលដាលទៅជាជំនួសជាមួយនឹងសមាជិកផ្សេងទៀតនៅក្នុងព្រះបណ្ឌិតសភាវិទ្យាសាស្ត្រញូតនមិនអាចទ្រាំទ្រនឹងស្ថានភាពអស់ទាំងនេះបានក៏សម្រេចដកខ្លួនម្ដងពីវេទិកាជជែកដេញដោលគ្នាក៏ប៉ុន្តែនៅឆ្នាំ1687ក្រោមការផ្ដួចផ្ដើមគំនិតរបស់តារាវិទូអង់គ្លេសឈ្មោះ Edmund Halley ញូតនបានសុខចិត្ត
យកលទ្ធផលនៃការសិក្សាស្រាវជ្រាវរបស់លោកទៅបោះពុម្ពផ្សាយជាសៀវភៅសៀវភៅដែលមានចំណងជើងជាភាសាឡាតាំងតាមព្រេនឈីភីយ៉ាបានក្លាយទៅជាមូលដ្ឋានគ្រឹះនៃវិទ្យាសាស្ត្រសម័យទំនើបព្រមទាំងត្រូវបានគេទទួលស្គាល់នៅក្នុងពេលបច្ចុប្បន្ននេះថាជាស្នាដៃដ៏សំខាន់បំផុតមួយនៅក្នុងប្រវត្តិនៃវិទ្យាសាស្ត្រ